ទីបំផុតលោកបឺតសម្រេចបានអញ្ជើញទៅទស្សនាផ្ទះប៉ុតតរនៅទីតាំងបុរីអឹមអេឡាគីហូមហើយមោះហាជុនអ្នកប្រើប្រាស់បណ្ដាញសង្គមបច្ចុប្បន្នដង្ហែថាចាស់បុរីអេឡាគីហូមបានធ្វើការប្រកាសតាមរយៈផេកផ្លូវការថាពុកម៉ែបងប្អូនជួយចែករំលែកព័ត៌មាននេះជូនដល់លោកបឺតសម្រេចអាចដឹកជើងខ្លាំងកីឡាប្រដាល់គុនខ្មែរដែលជាកូនអធិរាជសម្លេងមាសស៊ិនស៊ីសាមុតបានមកជួបលោកអគ្គនាយកបុរីផងលោកអគ្គនាយកបុរីអេឡាគីហូមដែលក